Hello everybody, welcome to my English class again. Today's lesson we will learn about prepositions. Okay everyone, so before you're going to learn about prepositions, I want you to open your textbook on page 31 and then take out your notebook in order to write or copy what is necessary for you. Okay everyone, the learning objective today, I hope you will be able to identify the prepositions by using picture to describe things. One more thing, you also practice the exercise of prepositions at the end of this lesson. អញ្ចឹងបងប្អូនទាំងអស់គ្នាក្រោយពីរៀនមេរៀននេះចប់គ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នាអាចនឹងកំណត់បានអំពីថ្នាក់ពាក្យថាថ្នាក់ដោយប្រើរូបភាពទៅពិពណ៌នាវត្ថុអ្វីមួយឬមួយក៏ទីតាំងណាមួយមួយវិញទៀតបងប្អូនទាំងអស់គ្នាក៏អាចអនុវត្តលំហាត់ជាមួយនឹង preposition បានមានន័យថាបងប្អូនទាំងអស់គ្នាអាចអនុវត្តលំហាត់អំពីថ្នាក់បានអញ្ចឹងនៅក្នុងភាសាខ្មែរបងប្អូនស្គាល់ថ្នាក់ហើយអញ្ចឹងនៅក្នុងភាសាអង់គ្លេសគ្រូនឹងប្រាប់បន្ថែមទៀតថាថ្នាក់ហ្នឹងមានពាក្យអីខ្លះដែលស្ថិតនៅក្នុងថ្នាក់Okay, let's me review about the previous lesson that you have learned with me last week. Okay, you have learned about there is and they are, right? អញ្ចឹងកាលពីសប្តាហ៍មុនអ្នកទាំងអស់គ្នាបានរៀនពី there is ហើយនិង there are. There is and they are. There is we use only with singular noun, and they are we use with plural noun. Example: there is a book.And there are some books. Okay. ចឹងទាំងអស់គ្នាចំពោះមេរៀន there is ហើយនិង there are គឺងាយស្រួលចាំទេគឺ there is គឺយើងប្រើជាមួយនាមឯកវចនៈ there are គឺយើងប្រើជាមួយនឹងនាមពហុវចនៈអញ្ចឹងឯកវចនៈគឺយើងសំដៅទៅលើអ្វីដែលមានតែមួយដល់ពេលពហុវចនៈគឺយើងសំដៅទៅលើអ្វីដែលមានចំនួនចាប់ពី2ឡើងទៅឬមួយក៏មានចំនួนច្រើនរាប់មិនអស់ហ្នឹងគឺគេប្រើ there are.Okay, let's check homework with me together and just compare the answers, your answer with my answer. អញ្ចឹងឥឡូវយើងកែលំហាត់កិច្ចការផ្ទះទាំងអស់គ្នាហើយបន្ទាប់មកត្រួតពិនិត្យវាហើយផ្ទៀងផ្ទាត់ចម្លើយជាមួយគ្រូ Okay. Please look at this. There is and there are. Look at the picture and complete by using there is and there are. គេឲ្យយើងមើលទៅកាន់រូបភាពនេះហើយបន្តមកទៀតសូមបំពេញពាក្យថា there is ហើយនិង there are នៅពីមុខ clear ចំនួន8នេះ Okay. Number 1, 2 beds and 2 windows. We use with there. Okay, there are. Because of 2 bed and 2 window, it is plural. Poster on the wall. You know poster? Okay, this is we call poster.Okay, how many poster are there? Okay, only one poster. We use it with there is. អញ្ចឹង poster មានចំនួន1អញ្ចឹងគឺយើងប្រើ there is. A dog on the table. You know a dog. Okay, this is a dog. It means one dog on the table. We use with there is. Another one about books on the shelf. Well, how many books are there? Okay, there are a lot of books here. We use it with there are. 2 tables in the bedroom. 2 tables in the bedroom. Okay. How many tables? There are 2 tables. So we use it with there are. A small lamp on the night table.Okay, how many lamps? Okay, only one lamp. We use it with there is. Books on the floor. Book on the floor. You know books on the floor? Okay, there's a lot of book on the floor. So we use it with there are. Yes. Last one, number 8. A book on the table. A book on the table. Next to the dog. Okay, a book on the table next to the dog. Okay, only one book on the table and it is next to the dog. So we use it with there is because only one book.
គេអញ្ចឹងសូមបងប្អូនផ្ទៀងចម្លើយនេះជាមួយនឹងចម្លើយរបស់បងប្អូនដែលបានធ្វើអញ្ចឹងនៅក្នុងនេះគឺដូចអ្វីដែលយើងបានរៀនខាងដើមអញ្ចឹងយើងនិយាយថា they are គឺយើងប្រើជាមួយនឹងនាមពហុវចនៈដល់ពេល they យើងប្រើជាមួយនាមឯកវចនៈអូខេOkay, everyone, now please learn vocabulary all together. So this vocabulary, which is about prepositions. ចឹងយើងសិក្សាពីពាក្យទាំងអស់គ្នាហើយពាក្យទាំងអស់នេះគឺផ្ដោតសំខាន់ទៅលើធ្នាក់អូខេពាក្យជាធ្នាក់មានអីគេអូខេ in មានន័យថានៅខាងក្នុងបងអូនមើលអីគេដែលនៅខាងក្នុងប្រអប់នោះគឺគេសំដៅទៅលើ in ហើយអ្វីមួយនៅក្នុងអ្វីមួយគេហៅ in on គឺមានន័យថា on the top of មានន័យថានៅលើអ្វីមួយអូខេ near or next to អញ្ចឹងពាក្យពីរហ្នឹងគឺដូចគ្នា near or next to មានន័យថានៅគៀកនៅក្បែរក្នុងន័យនេះគឺនៅគៀកហើយនឹងនៅក្បែរគឺគេប្រើ near ហើយនឹង next to in front of គឺមានន័យថានៅខាងមុខនៅក្បែរដែរប៉ុន្តែនៅខាងមុខអ្វីមួយហ្នឹងឧទាហរណ៍ណាគេនៅមុខយើងគឺយើងប្រើ in front of វត្ថុអ្វីមួយនៅពីមុខវត្ថុអ្វីមួយគេហៅ in front of between មានន័យថានៅចំចំណុចកណ្ដាលណាមួយឧទាហរណ៍យើងចង់ពណ៌នារូបភាពមួយហ្នឹងមានន័យចំចំណុចកណ្ដាលអីគេដោយធៀបជាមួយនឹងអីផ្សេងទៀត under បកប្រែមកវិញថានៅខាងក្រោម behind មានន័យថានៅពីក្រោយនៅខាងក្រោយហ្នឹង inside គឺនៅខាងក្នុងមានន័យថាយើងនៅក្នុងផ្ទះឬមួយក៏នៅខាងក្នុងអ្វីមួយ inside វាមកពីអាចថាស្តៀងជាមួយនឹងពាក្យ in ដែរ in គឺយើងដាក់អ្វីមួយនៅខាងក្នុងដល់ពេល inside មានន័យថាអ្វីមួយនៅក្នុងអ្វីមួយដល់ពេល outside នៅខាងក្រៅអញ្ចឹងពាក្យពីរហ្នឹងគឺវាផ្ទុយគ្នា inside ខាងក្នុងដល់ពេល outside ខាងក្រៅ opposite ហ្នឹងគឺមានន័យថានៅទល់មុខគ្នាឧទាហរណ៍បន្ទប់នេះនៅទល់មុខបន្ទប់នេះគេហៅ opposite ហើយ above ហ្នឹងមានន័យថានៅខាងលើមានន័យថាអាចនិយាយថានៅក្នុងបរិយាកាសឬមួយក៏លំហអីមួយហ្នឹងគេបកប្រែមកវិញថានៅខាងលើហ្នឹងគេប្រើពាក្យ above ឬមួយក៏យើងអាចប្រើពាក្យថា over below នៅខាងក្រោមដោយធៀបអីមួយអញ្ចឹងទៅអញ្ចឹងគេប្រើពាក្យថា below Okay, everyone, this is vocabulary for you to learn today. Okay, I want you to complete the vocabulary that you have learned, and then you just complete by looking at this picture, and then just complete the prepositions. Okay, តោះទាំងអស់គ្នាសូមបំពេញពាក្យដែលជាធ្នាក់នៅក្នុងប្រអប់ខាងលើនេះចូលទៅកាន់ប្រយោគដែលជាចំណុចចន្លោះហើយដើម្បីបំពេញបានសូមមើលទៅកាន់រូបភាព Okay now number 1 has completed already the flats in the Queen's Road ចឹងគេថាផ្ទះមួយចំនួននេះគឺនៅលើវិថី Queen's Road ហ្នឹងគេតោះ number 2 it's the first floor the first floor okay it's the first floor the first floor ហ្នឹងគឺសំដៅទៅលើពាក្យ flat នេះអញ្ចឹងតើ flat ហ្នឹងវានៅកន្លែងដែលគេស្នាក់នៅហ្នឹងមានន័យថាផ្ទះដែលគេស្នាក់នៅហ្នឹងគឺវានៅជាន់ទី1តើកន្លែងនេះតើយើងប្រើ preposition អីគេយើងប្រើ prepositions on okay on មានន័យថានៅខាងលើ it's on the first floor number 3 it's a chemist
flat គេចង់សំដៅទៅលើ flat ម្ដងទៀតហើយអញ្ចឹងតា flat វានៅកន្លែងណានៃអសតស្ថានហ្នឹង chemist yeah it's above a chemist អញ្ចឹងវានៅពីលើវិញម្ដងវានៅពីលើអសតស្ថានហ្នឹងនេះនៅទីតាំង chemist ទៅពេលនេះគឺ above ឯង above the chemist ប៉ុន្តែ it's on the first floor 4 the chemist is a clothes shop ណា clothes shop ណាអូខេនេះ fashion នេះ chemist នៅទីតាំងកន្លែងណានៃ clothes shop ហ្នឹងអូខេអញ្ចឹងយើងប្រើថ្នាក់ពាក្យអីគេដែរអូខេ next to chemist is next to a clothes shop ឬមួយក៏យើងអាចនិយាយបានថា the chemist is near a clothes shop ពីរហ្នឹងស្រដៀងគ្នាយើងអាចប្រើដូចគ្នាបានអូខេ number 5 there's a mobile phone shop blah blah the clothes shop អញ្ចឹងគេថាមានហាងទូរស័ព្ទដែលធៀបជាមួយនឹងហាងសម្លៀកបំពាក់នៅកន្លែងណានេះ phone shop ហើយនេះclothes shop អញ្ចឹងតើវាមិនដែរយើងប្រើថ្នាក់មួយណាដែរអូខេយើងប្រើពាក្យថា opposite ដោយសារវានៅទល់មុខគ្នា there's a mobile phone shop opposite the clothes shop 6 a post officeនេះ post office there's a post office the flat នេះ post office វានៅកន្លែងណាដែរនៃកន្លែងដែលគេស្នាក់នៅផ្ទះដែលគេស្នាក់នៅហ្នឹងណាអូខេ it's near the flat នេះគេធៀបអាហ្នឹងមកជាមួយនឹងកន្លែង flat គេរស់នៅគឺវានៅក្បែរគ្នាហ្នឹងមិនមែនថាឲ្យតែនៅជាប់ឬមួយក៏នៅអីហ្នឹងគឺយើងប្រើ next to អីរហូតទេគឺយើងអាចប្រើពាក្យ near បានដែរអូខេ the bus stop is the cafe ឯគេ bus stop នេះមើល bus stop កន្លែងចំណតឡានក្រុងអូខេ the bus stop is the cafe នៅកន្លែងណានៃ cafe ដែរអូខេ outside នៅខាងក្រៅណា the bus stop is outside the cafe អញ្ចឹងចំណតឡានក្រុងគឺនៅខាងក្រៅទៀមកាហ្វេហ្នឹងនៅទល់មុខទៀមកាហ្វេប៉ុន្តែវានៅខាងក្រៅអូខេ last one there's a bench a tree bench នេះកៅអីដែលគេដាក់អង្គុយនៅតាមទីសាធារណៈអីហ្នឹងអាហ្នឹងកៅអីហ្នឹងគឺគេហៅ a bench a tree there's a bench a tree there's a bench under a tree okay everyone now please check it all together the flat in Queens Road 2 it's on the first floor 3 it's above a chemist 4 the chemist is next to a clothes shop 5 there's a mobile phone opposite the clothes shop 6 there's a post office near the flat 7 the bus stop is outside